កោសភ្លៀមឈ្នះភ្លៀមជាមួយនឹងការឈូក2ថ្ងៃនេះលោកអ្នកប្រាប់ការឈូក2អត់សំសំណាំងញីញីកោសភ្លៀមឈ្នះភ្លៀមទទួលរង្វាន់ភ្លៀមភ្លៀមដូចជាទូរស័ព្ទដៃតម្លៃ100ដុល្លារ1000គ្រឿងផលិតផលការឈូក2 1សានរង្វាន់លុយសុទ្ធ1000រៀល3សានរង្វាន់500រៀល5សានរង្វាន់សរុបជាទឹកប្រាក់1លាន1សាន10000លានរៀលចាប់ពីថ្ងៃនេះដល់ថ្ងៃទី31ធ្នូ2012កោសភ្លៀមឈ្នះភ្លៀមជាមួយនឹងការឈូក2